នាពេលបច្ចុប្បន្ននេះប្រជាជនខ្មែរចាប់ផ្ដើមចូលចិត្តអាននិងមើលឃើញអំពីតម្លៃនៃការអានកាន់តែច្បាស់ឡើងតែអ្វីដែលនៅជាបញ្ហានោះគឺពួកគាត់មិនទាន់ស្គាល់ច្បាស់ពីសេវាកម្មរបស់បណ្ណាល័យច្បាស់នៅឡើយដែលពេលខ្លះធ្វើឲ្យពួកគាត់ត្រូវឃ្លាតឆ្ងាយអំពីការអានទៅវិញនៅពេលដែលគាត់មិនសូវទៅបណ្ណាល័យឬធ្វើអ្វីផ្សេងនៅឆ្ងាយពីកន្លែងដែលបង្កើតនូវទម្លាប់ការអាននេះអ្នកស្រី Claude Vibola នាយិកាបណ្ណាល័យជាតិបានលើកឡើងថានាពេលបច្ចុប្បន្ននេះអ្វីត្បិតតែទម្លាប់នៃការអាននៅមានកម្រិតក្តីតែកំណើននៃការអានក៏ចាប់ផ្ដើមមានខ្លះៗដែរនៅក្នុងចំណោមយុវជនខ្មែរព្រោះថាជាក់ស្ដែងយើងបានមើលឃើញតាមរយៈការធ្វើពិព័រណ៍សៀវភៅប្រចាំឆ្នាំជារៀងរាល់ឆ្នាំដែលបង្ហាញថាពីមួយឆ្នាំទៅមួយឆ្នាំសៀវភៅដែលដាក់តាំងនៅក្នុងពិព័រណ៍សៀវភៅបានលក់ដាច់រាប់ម៉ឺនក្បាលហើយសម្រាប់ក្រុមហ៊ុនបោះពំផ្សាយមួយចំនួនក៏បានពង្រីកស្តង់របស់ខ្លួនពី2ស្តង់នៅឆ្នាំមុនមក5ស្តង់នៅឆ្នាំនេះលោកស្រី Claude Vibola បានមានប្រសាសន៍ថាជាពលរដ្ឋយើងបងនិស្សិតយើងយល់ដឹងថាហើយណាប៉ុន្តែចំពោះប្រជាជនយើងនៅក្នុងការយល់ដឹងនៅពីការបើសិនជាចង់ចូលបណ្ណាល័យតាមបណ្ណាល័យទាំងវាត្រូវរកឯកសារពីមិនតែឯកសារមានប្រភេទណាឯកសារមានកម្រិតណាដែលអាចចែករំលែកទៅដល់ប្រជាជនបានអញ្ចឹងយើងធ្វើមហោស្រពនេះគឺយើងចង់ផ្សព្វផ្សាយដល់ប្រជាជនដែលបានចូលរួមនៅក្នុងការកាយតាំងពិព័រណ៍នេះឲ្យបានយល់ជ្រាបថាបច្ចុប្បន្ននៅបណ្ណាល័យនៅស្រុកខ្មែរមានច្រើនដូចខ្ញុំនិយាយចឹងមានតាមបណ្ណាល័យជាតិមានតាមបណ្ណាល័យតាមតាមមន្ទីរក្រសួងមានបណ្ណាល័យទៅតាមអង្គការមានបណ្ណាល័យសកលវិទ្យាល័យបណ្ណាល័យសាលារៀនគឺយើងបានបង្កើតបណ្ណាល័យច្រើនលោកស្រី Claude Vibola បានបន្ថែមទៀតថាជាក់ស្ដែងបណ្ណាល័យជាតិមនុស្សជាច្រើនគិតថាជាបណ្ណាល័យរបស់រដ្ឋាភិបាលហើយមិនសូវហ៊ានចូលមើលតែតាមពិតបណ្ណាល័យជាតិគឺបើកឲ្យសាធារណជនទូទៅបានចូលអានផងដែរស្របជាមួយគ្នានោះដែរលោកកឹមចន្ទ្របុត្រគណៈកម្មការរៀបចំមហោស្រពបណ្ណាល័យនិងជាអ្នកបច្ចេកទេសបណ្ណាល័យនៃសាកលវិទ្យាល័យភូមិន្ទនីតិសាស្ត្រនិងវិទ្យាសាស្ត្រសេដ្ឋកិច្ចបានលើកឡើងថាជាការមើលឃើញរបស់លោកប្រជាជនខ្មែរដែលស្គាល់ច្បាស់អំពីបណ្ណាល័យនៅមានកម្រិតតិចតួចណាស់ការស្គាល់បណ្ណាល័យនេះសំដៅលើការស្គាល់សេវារបស់បណ្ណាល័យដែលមានសេវាផ្សេងទៀតជាច្រើនក្រៅអំពីការដែលគ្រាន់តែចូលទៅអានសៀវភៅលោកកឹមចន្ទ្របុត្របានលើកឡើងថាតំបន់ដែលអភិវឌ្ឍដូចជាទីក្រុងឬក៏ទីប្រជុំជនចំពោះអ្នកដែលបានយល់ដឹងពីបណ្ណាល័យមានវាអាចចំណាស់ត្រឹម20ទៅ30%គឺអត់ទាន់ទៅលំទលាទេយើងក៏អត់ដឹងបានថាគាត់យល់ពីបណ្ណាល័យគ្រាន់តែជាកន្លែងទុកសៀវភៅគាត់គ្រាន់តែអានសៀវភៅតែធានាបណ្ណាល័យផ្ដល់សេវាកម្មជាច្រើនទៅដល់ពួកគាត់ដូចជាការគេហៅថាសេវាស្វែងរកឯកសារពីក្រសេវាប្រឹក្សាយោបល់ទាក់ទងជាមួយនឹងអ្វីដែលគាត់ចង់បានគឺបណ្ណារិយគាត់មានតួនាទីក្នុងការផ្ដល់យោបល់ទាំងអស់នោះតែយើងជាច្រើនយើងយល់ថាបណ្ណាជាកន្លែងទុកសភៅអានឹងមួយផ្នែកផ្នែកទី2គឺខាងជំនបត្តិដែលនៅឆ្ងាយឆ្ងាយគឺការយល់ដឹងពួកគាត់អត់ទាន់ច្បាស់ល្អមានថាយើងអាចក្រំតាមក្នុងនោះដែរលោកកឹមចន្ទ្របុត្របានលើកឡើងថាបញ្ហានេះបានជះឥទ្ធិពលខ្លះដែរដល់ការអាននៅកម្ពុជាហេតុនេះអ្វីដែលអាចជំរុញឲ្យមានដំណោះស្រាយគឺយើងបង្កើតជាពិព័រណ៍បណ្ណាល័យជាតិដែលនឹងធ្វើឡើងនៅថ្ងៃទី8ធ្នូដល់ថ្ងៃទី10ធ្នូឆ្នាំ2017នេះឡើងដើម្បីបង្ហាញឲ្យឃើញអំពីចំនួនបណ្ណាល័យនិងសេវាកម្មយ៉ាងសម្បូរបែបរបស់បណ្ណាល័យដែលមានសម្រាប់ប្រជាជនកម្ពុជាយើង។